ปีจำนวนนู้รวมมีนตีมุ้ยจุ๊ยได้จีบเพียบประจีบประดับไกลกรอได้ในขณะกล่อมเก๋ตีปีประดับเงียบประดูกาอนุมัติขนองรัศเพียปีห้าสิบบกมุ้ยเตจีปีเพียบใบตีใบบกคนนโยบายมันไตรอาชอยชมบานแต่ปีอนันตีบุ้นและได้จบจีดำนางเรียหรือประสเพียมีนสุดทวีจำนวนหรือโจรเพียหนหรือบ้านเพียหนจีได้ขาดตีปรำปีนัดลางเวงปรุงด้านขมายเวียดนามนั่งปรุงด้านขมายไทยให้นั่งสันที่สัญญาชนะมวยป้อนประบุนร้อยห้าสิบบุ้นในตีกรองเซเนลประเทศสวีเดนเวียดนามตะตุสควอลประเทศขมายตีประม
ជាតិស្ថិតនៅក្នុងខេត្តនគររិសីមាបើតាមអគ្គសនងការដ្ឋាននគរបាលជាតិសមាជិកបានឃាត់ខ្លួនពលករខ្មែរទាំងនោះដែលបានចូលលើកកម្មឈើចាប់តាំងពីថ្ងៃទី15ដល់ថ្ងៃទី22កញ្ញាដែលរបស់បានវត្ថុតាំងនៅសម្ភារៈមួយចំនួនផងមកទល់ពេលនេះពលករខ្មែរទាំង18នាក់កំពុងទទួលទោសតាមនីតិវិធីច្បាប់របស់ប្រទេសថៃ យើងផ្ដាំព័ត៌មានអន្តរជាតិនៅប្រទេសស៊ីរីបន្ទាប់ពីរំដោះបានក្រុងរ៉ាកាកងកម្លាំងរដ្ឋាភិបាលស៊ីរីបានដណ្ដើមទីតាំងចុងក្រោយមួយទៀតពីពួកអង្គការរដ្ឋអ៊ីស្លាមនៅថ្ងៃសំមិញមេនេថាស៊ីរីកំពុងបោះជំហានទៅរកជោគជ័យទាំងស្រុងលើពួកជីហាតរដ្ឋអ៊ីស្លាមហើយនេះគឺជាសេចក្តីប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការបរទេសស៊ីរីនៅលើវេទិកាមហាសន្និបាតអង្គការសហប្រជាជាតិដែលបញ្ជាក់ក្តីសង្ឃឹមរបស់ខ្
ប្រទេសសេរីនិងកម្ចាត់កម្ចាយបានពួកភេរវៈនិយមចេញពីតំបន់មួយចំនួនធំរបស់សេរីបញ្ជាក់បានយ៉ាងច្បាស់ថាសេរីកំពុងតែមានជោគជ័យលើពួកអង្គការរដ្ឋអ៊ីស្លាមហើយនេះគឺជាប្រសាសន៍របស់រដ្ឋមន្ត្រីការបរទេសសេរីថ្លែងទៅកាន់អង្គមហាសន្និបាតអង្គការសហប្រជាជាតិនៅយប់មិញ ជាការពិតនៅលើសមរភូមិកងកម្លាំងរដ្ឋាភិបាលសេរីទើបដណ្ដើមកាន់កាប់បានទីតាំងចុងក្រោយនៅឯភាគនិរតីនៃខេត្តរ៉ាកា រីឯទីតាំងធំនៅកណ្ដាលទីក្រុងរ៉ាកា រដ្ឋធានីស្វ័យប្រកាសរបស់អង្គការរដ្ឋអ៊ីស្លាមក៏ត្រូវបានកងកម្លាំងសម្ព័ន្ធប្រឆាំងនឹងពួកជីហាតគាំទ្រដោយសហរដ្ឋអាមេរិកគ្រប់គ្រងបានដែរនៅសប្តាហ៍នេះ មូលដ្ឋានចុងក្រោយបង្អស់មួយទៀតជារោងចក្រចម្រាញ់ប្រេងដ៏សំខាន់របស់ស៊ីរីនៅភាគខាងកើតនៃប្រទេសក៏ទើបត្រូវបានកងសម្ព័ន្ធអារ៉ាប់យកដណ្ដើមបានដែរពលគឺនៅសល់តែការបោះសម្អាតពួកជីហាតរដ្ឋអ៊ីស្លាមដែលសងំលាក់ខ្លួននៅតាមកណ្ដៀតកន្លុកក្រោមដីតែប៉ុណ្ណោះពីលើវេទិកាអង្គការសហប្រជាជាតិប្រមុខការទូតស៊ីរីក៏បានស្វាគមន៍ទូនីតិរបស់រុស្ស៊ីនិងអ៊ីរ៉ង់ជាសម្ព័ន្ធមិត្តរដ្ឋាភិបាលនិងសង
ការបង្រួបបង្រួមដែនដីតែមួយទេនេះបានតាមការបញ្ជារបស់លោករដ្ឋមន្ត្រីដែលបានអះអាងទៀតថាវិធានការនេះបានចាប់ផ្ដើមដំណើរការនៅខែកញ្ញានេះហើយនៅក្នុងខេត្តអ៊ីលីបក្រោមការតាមដានរបស់អ្នកសង្កេតការណ៍រុស្ស៊ីអ៊ីរ៉ង់និងទួរគីរុស្ស៊ីទួរគីនិងអ៊ីរ៉ង់បានដឹកនាំការចរចាតាំងតែពីខែចុងឆ្នាំ អង្គការអ៊ីស្លាមទំទិនមកអនាកាដោះស្រាយវិបត្តិតាមផ្លូវការទូតដឹកនាំដោយអង្គការសហប្រជាជាតិអញ្ញាធិបតីបង់ក្លាដេសបានជួយបង្រ្កាមមិនឲ្យក្រុមហ៊ុនទូរស័ព្ទចល័តភ្ជាប់បណ្ដាញឬលក់សេវាកម្មទូរស័ព្ទឲ្យជនភៀសខ្លួនទូទាំងជាទីការសម្រេចហាមឃាត់បែបនេះស្ដាប់ទៅហាក់ដូចជាមិនល្អសោះប៉ុន្តែបង់ក្លាដេសមានហេតុផលចាំបាច់គឺធ្វើដើម្បីសន្តិសុខជាតិនេះបើតាមសេចក្តីជំរំនឹងរបស់បង់ក្លាដេសនៅថ្ង
ថ្ងៃច័ន្ទទី25កញ្ញានេះប្រជាជនតំបន់ស្វាយ័តគូឌីស្ថាននៅអ៊ីរ៉ាក់5លាន5សែននាក់ត្រូវបោះឆ្នោតសម្រេចឲ្យគូឌីស្ថានក្លាយជារដ្ឋឯករាជ្យពីអ៊ីរ៉ាក់រដ្ឋាភិបាលអ៊ីរ៉ាក់មិនទទួលស្គាល់ប្រជាមតិនេះទេប្រជាជនគូឌីស្ថានបោះឆ្នោតទាំងព្រោះបារម្ភក្លាយអាជ្ញាធរអ៊ីរ៉ាក់នឹងប្រទេសជិតខាងដូចជាអ៊ីរ៉ង់និងទូគីសងសឹកពួកគេដោយប្រការណាមួយអាមេរិកបានទូមានប្រដាល់ខ្លួនកុំ
ឲ្យគូឌីស្ថានឯករាជ្យចេញពីអ៊ីរ៉ាក់នៅរដ្ឋធានីអាប៊ីលក្នុងដែនដីស្វាយ័តគូឌីស្ថានគេឃើញមានរំលេចទង់ជាតិគូឌីស្ថានប្រងព្រឹត្តតាមផ្ទះសម្បែងនិងរថយន្តច្រើនគ្រឿងប៉ុន្តែជនជាតិគូឌីស្ថានបារម្ភដែលថាប្រជាមតិថ្ងៃច័ន្ទនេះអាចបង្កជាចំនួនប្រដាប់អាវុធជាមួយរដ្ឋអំណាចក្រុងបាដាតឬក៏ថារដ្ឋអំណាចក្រុងបាដាតអាចដាក់ទណ្ឌកម្មសងសឹកពួកគេដោយប្រកាសណាមួយពិសេសប្រជាជនគូឌីស្ថាននៅខេត្តសម្បូរព្រៃគីគុកតែម្ដងដែលកំពុងបារម្ភខ្លាំងរដ្ឋអំណាចអ៊ីរ៉ាក់និងគូឌីស្ថានដណ្ដើមកាន់កាប់ខេត្តគីគុកដណ្ដើមកាន់កាប់ព្រៃក្នុងខេត្តមួយនេះប៉ុន្តែក្នុងខេត្តគីគុកនេះជនជាតិគូឌីស្ថានមានប្រៀបជាងគេក្រមអ៊ីបេកាដែលជាក្រមប្រឆាំងនឹងរដ្ឋអំណាចគូឌីស្ថានបានស្នើឲ្យលោកម៉ាស៊ូតបាហ្សានីជាប្រធានរដ្ឋអំណាចគូឌីស្ថានកុំឲ្យរៀបចំប្រជាមតិក្នុងខេត្តគីគុកនិងតាមតំបន់ផ្សេងផ្សេងទៀតដែលគូឌីស្ថានដណ្ដើមជាមួយអ៊ីរ៉ាក់ព្រោះដើម្បីកុំឲ្យកាន់តែតានតឹងជាមួយរដ្ឋអំណាចអ៊ីរ៉ាក់កាលពីថ្ងៃប្រហោះសប្តាហ៍មុនរដ្ឋអំណាចអ៊ីរ៉ង់អ៊ីរ៉ាក់និងទូគីបានអំពាវនាវឲ្យអាជ្ញាធរគូឌីស្ថានលុបចោលប្រជាមតិទាមទារឯករាជ្យនេះមិនដូច្នោះទេពួកគេនឹងចាត់វិធានការតបតវិញនៅទូគីនិងអ៊ីរ៉ង់ក៏មានជនជាតិគូស្ថានរស់នៅដែររដ្ឋអំណាចប្រទេសទាំងពីរនេះមានទាំងអាមេរិកផងដែរបារម្ភថាប្រជាបតិឯករាជ្យគូឌីស្ថានពីអ៊ីរ៉ាក់អាចនឹងជំរុញឲ្យជនជាតិគូឌីស្ថាននៅទូគីនិងអ៊ីរ៉ង់កាន់តែបះបោរនិងចង់ធ្វើប្រជាមតិដូចគ្នាដែរម្យ៉ាងទៀតអាមេរិកយល់ថាប្រជាមតិនេះអាចប៉ះពាល់ដល់ការប្រយុទ្ធប្រឆាំងក្រុមភេរវជនរដ្ឋអ៊ីស្លាមផងដែរដោយសារតែក្រុមរដ្ឋអ៊ីស្លាមនៅមានតំបន់កាន់កាប់ពីកន្លែងនៅឡើយក្នុងដែនដីអ៊ីរ៉ាក់កងកម្លាំងយោធានិកាយស៊ីអ៊ីតនៅអ៊ីរ៉ាក់ក៏បានព្រមានតបតនឹងក្រុមដែលរៀបចំការបោះឆ្នោតប្រជាមតិគូឌីស្ថាននេះដែរក្រុមយោធាស៊ីអ៊ីតអ៊ីរ៉ាក់យល់ថាប្រជាមតិនេះជាការបំផ្លាញទំនាក់ទំនងរវាងជនជាតិអារ៉ាប់និងជនជាតិគូឌីស្ថានថ្ងៃអាទិត្យម្សិលមិញអ៊ីរ៉ង់បានប្រកាសផ្អាកជើងហោះហើរយន្តហោះជាមួយតំបន់គូឌីស្ថានអ៊ីរ៉ាក់តាមសំណូមពររបស់រដ្ឋអំណាចក្រុងបាដាតអាមេរិកវិញបានទូន្មានពលរដ្ឋខ្លួនកុំឲ្យចូលទៅកាន់ដែនដីដែលគូឌីស្ថាននិងអ៊ីរ៉ាក់ឈ្លោះដណ្ដើមគ្នាឲ្យសោះក្នុងពេលប្រជាមតិនេះក្រុមជំនាញមើលឃើញថាប្រជាមតិគូឌីស្ថានគ្រាន់តែជាការដាក់សម្ពាធរបស់រដ្ឋអំណាចស្វាយ័តគូឌីស្ថានទៅលើក្រុងបាដាតប៉ុណ្ណោះដើម្បីអាចឲ្យគូឌីស្ថានចរចាចែករំលែកអំណាចនយោបាយនិងសេដ្ឋកិច្ចជាមួយអ៊ីរ៉ាក់យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសអាឡឺម៉ង់ទីបំផុតគណៈបក្សគ្រីស្ទានឌីម៉ូក្រាតផាធីរបស់លោកស្រីអង់ក្លាមេកែលទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតកាលពីថ្ងៃអាទិត្យខ្លាចជាអធិការបដីអបួនអាណត្តិជាប់គ្នាគណៈបក្សគ្រីស្ទានឌីម៉ូក្រាតផាធីរបស់លោកស្រីទទួលបានជ័យជំនះជាមួយសម្លេងគាំទ្រភាគច្រើនលោកស្រីអង់ក្លាមេកែលបន្តការដំណើរជាអធិការបដីអាឡឺម៉ង់បួនអាណត្តិជាប់គ្នាខណៈនៅអាឡឺម៉ង់មិនមានការកំណត់អាណត្តិអធិការបដីឡើយប៉ុន្តែចាប់តាំងពីចំនួនអធិការបដីអាឡឺម៉ង់លោកហែលមុតមិនទាន់មាននយោបាយអាឡឺម៉ង់ណាម្នាក់អាចកាន់តំណែងនេះបានច្រើនជាង16ឆ្នាំឡើយ។